ជម្រាបសួរពុកម៉ែបងប្អូនដែលចូលចិត្តនិយមនឹងចិញ្ចឹមសត្វហើយជាពិសេសគឺប្រភេទសត្វមាន់សត្វទាសត្វកណ្ដាលឬក៏ចិញ្ចឹមជ្រូកចិញ្ចឹមគោចិញ្ចឹមក្របីបាទនេះគឺជាប្រភេទអាសូឡាដែលមានកម្រិតប្រូតេអ៊ីនពី 27-30% ដែលជួយនៅក្នុងការលូតលាស់របស់សត្វធំធាត់បានលឿនហើយនឹងមានជាតិរ៉ែជាច្រើនមុខហើយនឹងមានសារធាតុសំខាន់សំខាន់ជាច្រើនហើយសម្បូរទៅដោយប្រភេទប្រូតេអ៊ីននិងវីតាមីនដែលជួយទៅដល់ការលូតលាស់របស់សត្វផងដែរបាទអញ្ចឹងប្រសិនបើបងប្អូនចង់បានទូជអាចចាក់តងតាមរយៈលេខទូរស័ព្ទនៅលើក្រោមផ្ទាល់សូមឲ្យបានទទួលជោគជ័យទាំងអស់គ្នាបងប្អូន